លោកសិតសុខសប្បាយទេតែសុខសប្បាយធម្មតាចាថ្ងៃនេះដូចមានការតុបតែងខ្លួននេះលើសហ៎ស្អាតចង់ថាលើសហ៎អត់ទេស្អាតពីណាត់ខ្ញុំតែហ៎ឥឡូវសុខចិត្តអត់អត់ទេខ្ញុំណាត់ពណ៌ឥឡូវសុខចិត្តអត់ចាសុខចិត្តសំខាន់យើងស្អាតជាគូតែម្ដងចាអញ្ចឹងនាំអារម្មណ៍ពុកម៉ែបងប្អូនលោកតាលោកយាយលោកយាយចាជួយជាមួយដារាកិត្តិយសចាសូមជម្រាបសួរចាជម្រាបសួរឲ្យវែងតិចបាទគ្នាអីមិញសួរសុខទុក្ខឥឡូវយើងជម្រាបសួរគ្នាចាក៏ដូចជាជម្រាបសួរលោកគ្រូលោកគ្រូភ្លេងចាអូយឡាយទៅសេលហ្វីនឹងឪគេជម្រាបសួរចាលោកគ្រូទាំងអស់គ្នាប្រកាសជាសុខសប្បាយបានជួបនៅក្នុងត្រីនេះជាបន្តលោកគ្រូណាចូលចិត្តសេលហ្វីព្រោះយើងមានអីវ៉ាន់ប្លែកទៀតនេះហើយថ្ងៃនេះយូនីហ្វមប្លែកជាងអាទិត្យមុនសាច់ខ្មៅពណ៌ខ្មៅចាហើយថ្ងៃនេះពណ៌ក្រហមត្រូវនឹងថ្ងៃអាទិត្យហ្មងចាត្រូវជួយភីកោភីកានេះដែរចាអស់ម៉ានទៅអស់ទៅឲ្យតាក្រហមអស់លុយតិចចាអរគុណសម្រាប់វត្តមានតារាកិត្តិយសទាំងពីររូបចាដំបូងមានអ្វីចង់ជម្រាបសួរដល់ចាទស្សនជនដែលកំពុងទស្សនាកម្មវិធីរាត្រីពណ៌ស្វាយដែរបាទចាជាដំបូងនឹងខ្ញុំកែវច័ន្ទសំភ័រសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនាកម្មវិធីរាត្រីពណ៌ស្វាយចាបាទហើយខ្ញុំបាទរដ្ឋមករាបាទក៏សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ផងដែរទាំងនៅបាទក្នុងប្រទេសនិងក្រៅប្រទេសផងដែរបាទចាថ្ងៃនេះវត្តមានតារាកិត្តិយសចូលរួមគឺអ្នកនាងកែវច័ន្ទសំភ័សនិងលោករតមករាសិតតែអ្នកដែលមានសម្លេងពីរោះចាឃើញមុខឃើញចង់ស្ដាប់សម្លេងច្រៀងតែម្ដងឈ្មោះគាត់វល់តែខ្ញុំច្រឡំតែសម្រាប់មករារតចាតែបណ្ដាមករារតព្រោះជាងបងបាទបាទដាក់មករារតក៏បានណាចាអញ្ចឹងបងសម្រាប់តែឲ្យហៅឯងក៏ហៅចោះឲ្យតែព្រោះបាទឲ្យតែត្រូវឈ្មោះចាចាថ្ងៃនេះក៏សូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនផងដែរដែលថាមានបញ្ហាសុខភាពតិចតួចនិងស្អកបន្តិចចាមានឆ្ងល់អ្នករៀបចំកម្មវិធីរបស់យើងមានម្នាក់បងស្រីចាហៅតួមកគឺឈឺរហូតចាមិនចឹងខ្ញុំយត់យកចុះគាត់មិនដឹងថាពេលតែគាត់ហៅតួចំចូលឈឺណាចាពួកអីនៅពេលដែលទទួលខាងកម្មវិធីអត់តន់អីទេចាតែដល់ពេលគៀកថ្ងៃឈឺដល់ពេលចឹងនេះមានបតោងសរោមអីហ៎អត់បានបតោងផងចាតារាកិត្តិយសសប្តាហ៍មុនៗគឺបតោងសរុបឯងក៏ខ្យល់ទៀតអត់ទេតាមពិតអ្នកចម្រៀងអាជីពតោះបីជាគាត់ប្រាប់ថាគាត់ថ្ងៃនេះគាត់ប្រសាយគាត់ឈឺកប៉ុន្តែដល់ពេលដែលគាត់ច្រៀងមកសម្លេងគឺនៅតែប្រួសខ្ញុំចាំគឺអញ្ចឹងគ្រប់គ្នាចាគាត់ថាមិនដូចចាមិនដូចយើងសុខភាពធម្មតាទេចាចូលលោកមករាវិញចាសម្លេងឬក៏សុខភាពអីល្អធម្មតាទេបាទមិនសូវល្អដែរចេះតែមិនចេះតែមិនក្នុងខ្លួនវាដូចចង់ផ្ដាសាយវាតឹងកចាដោយសារតែការងារមាញឹកពេកឬក៏យ៉ាងមិនដែរចាការងារមាញឹកផងហើយជប់លៀងច្រើនផងជ្រុលម៉ោងនិយាយរឿងចឹងនឹកឃើញនឹកឃើញអាការនិយាយមិញថាឲ្យតែជួបអ្នកចម្រៀងតារាកិត្តិយសណាក៏សិតនិយាយតែរឿងអត់ស្រួលខ្លួនដល់ដល់ជើងព្រោះបាទនឹងស្តៀងលោកហូលាវីដែរហ្នឹងមិនទៅអីហូលាវីធ្លាប់ដែរតាយ៉ាងម៉េចចុះពីលើឆាកពុកក្មេងសាអូលោកគ្រូជើងព្រោះចោលនៅជើងព្រោះដែរបានដៃហូលាវីថ្ងៃហ្នឹងឯងអត់ស្រួលខ្លួនផងស្អកផងចាំក្មេងថាវិញស្អីទេលោកគ្រូមិនស្រួលក៏ស្អកដែរស្អកមកយោហើយណាសលេងលោកគ្រូឯងចេះថាអត់ស្រួលខ្លួនមិនចាតបានហូលាវីតបានសើចដែរចាអើអត់មានឈឺកឈឺអីដូចតារាកិត្តិយសដែរណាអើអេឈឺដែរចាអើឈឺដៃអត់ទេឈឺរឿងសែកសែកហៅគ្នាចាព្រួយកុំឲ្យយឺតពេលការងារយើងសែកតាមទូរស័ព្ទមិនខ្សឹបណាកាលណាយើងខ្សឹបគេថាអូកម្មវិធីមិនទាន់លេងទេ
ដល់យើងស្រែកត្រង់ខ្លាំងទៅស្រែកយើងសន្លត់ទៅគេឆាប់មកបែបហឿងហ្នឹងបែបចិត្តថតមែនតើចាអញ្ចឹងមានវិធីសាស្ត្រក្នុងការសន្លត់ខាងគ្នាលោកគ្រូចាអរគុណច្រើនអញ្ចឹងសម្រាប់វគ្គដំបូងនេះចាតើលោកគ្រូផ្ដល់បទចម្រៀងជូនដល់សុភាពនារីឬក៏សុភាពបុរសមុនដែរលោកគ្រូជូនដល់សុភាពកញ្ញាអូសុភាពអត់ទេសុភាពអ្នកនាងអើលៀងហើយដូចតែសើកូនពេកហ៎កញ្ញាលោកស្រីអត់ទេបាយនាង20ឆ្នាំហើយស្មាននៅកញ្ញាដែរបាយឪយូរឪនៅតដែលចាបាយ20ឆ្នាំស្មានអត់ណាតដឹងកូន2ហើយអើយស្មាននៅសៅកែតែមិញខំហៅកញ្ញាអត់ដឹងកូន2អើថ្ងៃនេះបាញ់កូនដល់ហើយអើថ្ងៃលិចមានអីបាញ់អត់ថ្ងៃលិចបាត់សូនកូនចាអត់ទាន់បាញ់ទេទៀតចាំពាក់ដាលកម្មវិធីដឹងរឿងគាត់តែមើលអេឡង់អើអង្គុយក៏ដឹងតែបាញ់ញាក់សាច់ដែរថ្ងៃនេះអានេះទៅវគ្គដំបូងឯណាចាចូលវគ្គទី2ទី3ដឹងហើយព្រមជើញមកសម្រាប់ដើមអ្នកស្រីប៉ែរ៉នមកបាទបាទបាត់សូនចាំនៅរាប់លើតលខ្ញុំនៅអើយកាកណ្ដាលទ្វីបលស្រង់ទឹកណែត្រាចិនតាវិយកអបទុកសោសោរងចាំសងសោyou
បាទជាមិរស់ណាស់ចាថ្ងៃលិចបាត់សូនចាឃើញអត់ចាដូចនេះខ្ញុំបានជម្រាបជូនមុននឹងអញ្ចឹងតារាចម្រៀងក៏ថាក៏ផ្ដាសាយឈឺកតែដល់ពេលច្រៀងគឺនៅតែបរោះដូចដើមផ្ដាសាយប៉ុណ្ណឹងឈៀងបរោះប៉ុណ្ណឹងចុះបើអត់ផ្ដាសាយនឹងបរោះប៉ុណ្ណាទៀតស្ដាប់អត់កើតបងបងផោះនៅពេលដែលគេតសាទៅអូយបងឯងឈៀងបរោះអត់ទេអូនអើយបងឥឡូវឈឺហើយបើឈៀងប៉ុណ្ណឹងបងឈឺបរោះជាងនឹងទៀតចាឈឺមែនមែនថាចង់ឲ្យគេបញ្ជួយទេតែឈឺមែនចាតែក៏មិនបញ្ចូលដែរសើមែនតែនព្រោះនៅដែរអញ្ចឹងហ៎មែនតែនណាមើលភ្នែកសិនតិចកុហកអីមកឥឡូវនិយាយយកពាក្យពិតណាហ្នឹងហើយចេញពីចិត្តអត់ទេច្រៀងព្រោះតាំងពីដើមមកចាបាទមិញសោះវិញមកចាអរគុណយ៉ាងណាក៏អរគុណដែរចាឥឡូវបន្តជាមួយនឹងបងមករារត់មករាបងមករត់មករាឬមករារត់ណាហើយបងមករាទៅកំហៅតកូលមកតយើងជាប់មាត់ហើយហៅខ្លួនឯងតចាបងមករាមកលុបដងទី10អ្នកឃើញមកលុបដងទី10ខ្ញុំនៅឃើញកាខ្ញុំនៅរៀនណាលោកគ្រូអាយុប៉ុន្មានឆ្នាំកានោះដូចជា7 8ឆ្នាំជំនាន់ហ្នឹងគេចេញកូនសភៅទូចទូចដែរសភៅចម្រៀងសភៅចម្រៀងណាឲ្យតដាក់ឲ្យតបើកមកឃើញគេដាក់មកលុបដងណាមកលុបឲ្យចំណងជើងចម្រៀងមកលុបដងទី10នឹងតែមានរូបដើមដងនៅហ្នឹងហើយហើយមានរូបតុក្កតាមួយឈរផ្អែកហើយកងដៃចឹងគេដាក់សតហ្នឹងហ្នឹងហើយមកលុបដងទី10ប៉ុន្តែអត់ចេះច្រៀងទេចាជឿចិត្តមើលអញ្ចឹងចាំច្បាស់បបមកលុបដងទី10ហ្នឹងថងដើមដងមានរូបតុក្កតាផ្អែកហ្នឹងហ្នឹងមែនទេមានតុក្កតារូបមនុស្សហ្នឹងអត់ចេះច្រៀងទេអត់ចេះមែនអេសិតលើបកាយច្រៀងណាបាត់ហ្នឹងអត់ចេះទេខ្ញុំអត់ចេះច្រៀងទេចេះព្រោះចង់គេតសាហើយចេះច្រើនបទទៀតឥឡូវហ្នឹងចាអូឥឡូវចេះច្រើនចេះច្រើនដោយសារតែចូលកម្មវិធីរាត្រីពណ៌ស្វាយគេថាបានស្ដាប់បទពីដើមច្រើនពីដើមច្រើនមិនចេះក៏ត្រូវធ្វើមាត់មហោបតាមគេយូរចេះហ្មងចាអរគុណអញ្ចឹងសូមអញ្ជើញចាលោកមករាមលុបដងទី10កាយមើលខ្វាយទឹកហូររកកាំងវត្តពោពេលនឹងជំនោងួចធោផ្ដាំទឹកជំនន់រៃនិយមត្រហ៊ុននៀស្ទឹងកវីនិពន្ធសូរិយាតោទុនពួនក្រោយផ្ទះស្រីតាមដងទី10លុបក្របមាត់ស្ទឹងបងឈរស្ងៀមខ្មឹងឈរចាំប្រលឹងស្ងាត់ឈឹងលុះលង់រីត្រីអូនភ្លេចវាចាកាបានសន្យាពីថ្ងៃថាម៉ោង8ស្រីមកជួបបង
ាត់ហូរលឿនកូនឡោមុនផ្កាវត្តពោនៅមិនទាន់ឆ្លងមិនគួនមុនល្អងប្រែក្នុងសូនសំលេងកាក្រឹមក្រឹមពីទួលតាឯកខ្លាយពីខ្លងខែកនារីពោះវែកបិទណែជ្រៀបកានឹងប្រងបងឈោមាត់ស្ទឹងប្រឹងយំរងំក្នុងពោះលាស្រីស្រោមមុនឈ្មោះក្នុងជាខ្លាក្រឹមពីទួលតាឯកខ្លាយពីខ្លងខែកនារីពោះវែកបិទណែជ្រៀបកានឹងប្រងបងឈោមាត់ស្ទឹងប្រឹងយំរងំក្នុងពោះលាស្រីស្រោមមុខឈ្មោះក្នុងជាខ្លា